ông quỳ chọc. Ông chúng ta phải cảm ơn to cái chúng ta cần để thi sạm nạc cả. Lúc sạc giấy dương bên tầm nụ mùi chùm nụ tiết trong xua bà trẻ vì lúc. Hay tầm nụ đầy trong xua bà trẻ nâng cực bẹp bòn cho mùi nâng xưa và xí hạng đươn. Đầy cả bìm tầm anh lúc bàn bà trẻ bật thèm hơi tha chì bật thiến bần ti bằng bay rồi chặt. Hay tạm đề lục tròn chấm ta xưa và xì hạt đường nước trực ban chập luôn bị chun một mình tin sẵn là sọng so một hơi muối pp nạt đấy ọc còn xưa và xì hạt đường nít ngày khai cho bắt lóc thêm ọt chấm thì vẫn là chấm tha có trực ban chập luôn cõi bóng cây thùn cõi bóng cây thùn thì bà ở cún hay tận đâu chị lấy trong năm ná phạm phải đi năm ná lục chạm thế ở cún cứ nói chăm mà bom rồi chết sập bầm bờ hay lũ đăng thế thà nè nãy giờ nè tầm ra ở chập luồn lục đướn bánh hà ăn đi chấm lại rồi bọc khăm nơi tận đại thì cứ khăng lư gì nè tầm ra ở chập nhi ye ở chấm mà mắt cứ phụ cứ bay rồi chặt cái này xem ra bẹp bòn nâng đường ấy riêng bên ai cái xa loại môi chấm nôn bẹp bòn nâng đường nó đầm bay xu bị chẹt lục thầy thầy ta bắt là cá do ai cái xa anh ấy riêng từ ai lục ai xã xây bình nhất cứ ai cả xa y bấy sát đập vào môi mà phải pram tại miền lệ yêu ăn chia phía xa khmer cứ sôn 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 môi đập vào môi sôn vào bấy nâng chia phía xa ông lế cứ sôn sôn chặt vào môi bắt sấp mà phải hay nơi lưu tầm po ní sôm lục mới lấy chầm na lưu rầm tầm po đây miền hai lai po bài tóng nơi trong đi miền cọt thầm quál môi nhau từ đơn cầm nọ thầm có là miền cho các vật chết ngay thì xàm sắp khai mì xá cho nắm môi bọn bẩm buồn đôi chất thầm bẩm lúc đó khơi nhờ châm lệnh nội đại tế nhầm miền đã phụt nốt là mây mơ lúc ai mơ bán lúc khơi nới lúc đúng khơi nhà chồng nói đây dương miền mình mong xua đây là tí cứ nơi trong tập po lấy sôn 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 muối đọc vào muối sôn bay hay chồng nói những cứ dương miền đã lấy miền đã hài lai này lên đồng hới hay mình phút nốt phút nốt tí muối đúng ở con
ខ្ញុំរកឃើញហើយខ្ញុំសូមអានជូនបន្តទៅលោកឌឿនអត្ថបទនេះតាមការយល់ដឹងក៏ស្ដួចស្ដាំដល់ស្ដួចស្ដាំរបស់ខ្ញុំខ្ញុំយល់ឃើញថាលោកជាឆ្មាលាក់ក្រចកឬម្យ៉ាងទៀតថាឆ្មាកប់អាចតាមពិតខ្ញុំថានេះមិនដឹងមិនដឹងពីខុសឬត្រូវទេសូមលោកបើលោកអនុគ្រោះក៏សូមឆ្លើយក៏សូមឆ្លៀតពេលវេលាខ្លះក្រៅពីយល់សពពីនិន្នអន្តបត្តិនេះសារឡើងវិញហើយសរសេររាយការណ៍ឲ្យពិតតាមខ្ញុំតាមពិតឲ្យពិតតាមសារជាតិនៃបញ្ហានៅពេលនេះដូចថ្ងៃ30ខែ4 1977នេះជាចំណងរបស់ខ្ញុំមែនបាទអរគុណហើយលោកអាចបញ្ជាក់បំភ្លឺបានទេនៅអត្តន័យនៅចំណានេះមានន័យយ៉ាងម៉េចដែរលោកបញ្ជាក់បានទេព្រោះលោកជាម្ចាស់ចំណាអរគុណនេះជាយុទ្ធវិធីសួរចម្លើយរបស់ខ្ញុំហើយនឹងប៉ុនរៀបចំជាមួយគ្នាហើយខ្ញុំសរសេរនេះដោយផ្ទាល់ដៃខ្លួនឯងទៅប្រាប់ឌឿនឲ្យខពោទៅបាននេះថ្នាក់ឯងផោមានល្បិចឆ្មាលាក់កញ្ចក់ឬក៏ឆ្មាកាច់អាចកប់ដូច្នេះសុំសរសេរឲ្យត្រង់តាមរឿងពិតទៅកំផោហើយសុំបញ្ជាក់នៅចុងនេះថាខ្ញុំហើយនឹងឌឿនស្គាល់គ្នាយូរដែរស្គាល់ពីខែ10 1977ពេលនោះខ្ញុំតំណាងជាមួយកុយធួនហើយឌឿនទៅធ្វើការជាមួយកុយធួនដូច្នេះអាងលើបញ្ហានឹងផងដើម្បីទៅសេះទៅគេបាទអរគុណហើយលោកមើលចំណុចមួយទៀតនៅក្នុងឯកសារតដែលគឺលើកផុតណូតទី2ដែលមានលេខ UN ជាភាសាខ្មែរ00 011629និងជាភាសាអង់គ្លេស00768021ដែលជាលិខិតមួយសរសេរទៅម៉ាស៊ីឌឿនមើលលោកមើលមានហាយឡាយពណ៌បៃតងហើយចុះការប្រឆេទថ្ងៃទី11ខែឧសភាឆ្នាំ1977លោកគាត់ឯកសារនេះដែរទេលោកដូចអរគុណអសរនេះគឺអសរមិត្តប៉ុនអ្នកដែលសួរចម្លើយឌឿនផ្ទាល់ខ្ញុំសូមអានជូនអង្គប្រជុំដូចតទៅលោកមសៀឌឿនខ្ញុំសូមជម្រាបលោកថាអត្ថបទដែលលោកសរសេរនឹងកំពុងតែសរសេរនេះនេះរួមមកគឺសុទ្ធតែជារឿងគេគឺសុទ្ធតែជារឿងគេចំណែករឿងខ្លួនលោកដែលលោកប្រលោកផ្ទាល់ក្នុងចលនាក្បត់នោះលោកពុំបានធ្វើសេចក្តីរាយការណ៍ផងទេបើលោករក្សាជំហរបែបនេះទៀតតាមសេចក្តីសម្រេចចិត្តរបស់ក្រសួងសន្តិបាលបានសម្រេចហើយថានឹងចោះសរសៃកែងរបស់លោកសូមលោកជឿចោះថាខ្ញុំហ៊ានធ្វើការឲ្យការនេះឲ្យការប្រមាននេះទៅជាការពិតជាក់ស្ដែងនឹងភ្នែកលោកភ្លាមភ្លាមបើលោកនៅតែជជែកត្រង់ចំណុចថាបងភឹមគាត់ស្រវឹងស្រាហើយបញ្ចេញសម្បត់ផ្លែសន្ទូច3ដែលកែមឃើញដែរត្រង់ចំណុចដែលលោកនិយាយនេះ
តើជារឿងពិតមែនឬដូចម្ដេចតើលោកហ៊ានធានាបដងនឹងប្រស្រ័យភ្នែកលោកទេបើប្រសិនជារឿងនេះសួរកែមទៅកែមឆ្លើយថាអត់ទេលោកឌឿនសរសៃកែងនឹងប្រស្រ័យភ្នែកមិនមែនជារឿងធម្មតាទេវាទៅជារឿងពិតបានក្នុងករណីដែលលោកមានមានះនឹងក្រឡិចហ្វាស៊ីសសូមលោកសរសៃបញ្ជាក់ថាជាអត្តបទមួយសន្តឹក2ឲ្យច្បាស់លាស់មើលថ្ងៃ11ឧសភា1977ប៉ុនបាទច្បាស់លាស់ហើយហើយបំណងយើងសួរគឺទី1ថាហេតុអីបានលិខិតហ្នឹងគេប្រើពាក្យម៉ាស៊ីឌឿនប្រើពាក្យម៉ាស៊ីហ្នឹងយ៉ាងម៉េចដែរវាមានលិខិតចម្លែកមួយដែលប្រើពាក្យនេះនៅក្នុងសម័យកម្ពុជាប្រជាធិបតេយ្យគឺនៅកសន្ធិស21ម៉ាស៊ីននេះជាពាក្យខ្មែរគេប្រើសម្រាប់មើលងាយគេប្រើសម្រាប់មើលងាយនេះម៉ាស៊ីអីតោះអានឹងគេមើលងាយនេះខ្ញុំសូមបញ្ជាក់ប៉ុណ្ណេះបាទអរគុណហើយតាមខ្លឹមសារនៃពាក្យព្រមាននេះព្រមានដែលមានដូចជាលោកអានលិខិតមិញនេះតើតាមខ្លឹមសារនេះតើមានបានអនុវត្តជាក់ស្ដែងនៅចំពោះឌឿនដែរឬទេនៅក្នុងឡុងពេលដែលជាប់គប់ឃុំនៅមន្ទីរសន្តិសុខស21ឬក៏បានប្រព្រឹត្តទៅលើគោលដៅណាផ្សេងទៀតក្រៅពីឌឿនដែរឬទេតាមលោកដឹងការព័ត៌មាននេះបើតាមខ្ញុំដឹងអត់មានទេអត់មានប្រព្រឹត្តទៅអ្នកណាទេបាទអរគុណហើយសំណួរមួយទៀតពាក់ព័ន្ធនឹងបញ្ហានេះយើងក៏ចង់ដឹងដែរលោកតាមពិតលោកឆ្លើយច្រើនលើកច្រើនសារហើយប៉ុន្តែដើម្បីឲ្យបានច្បាស់លាស់ថាតើប៉ុនដែលលោកនិយាយហើយដែលមានចុះលេខាបានន័យថាអ្នកធ្វើឯកសារនេះនៅក្នុងសម័យនោះតើប៉ុននឹងមានតួនាទីអ្វីហើយទទួលខុសត្រូវលើអ្វីខ្លះនៅក្នុងមន្ទីរសន្តិសុខស21អរគុណប៉ុនជាយុវជនម្នាក់ដែលខ្ញុំរួចពីគុកទៅខ្ញុំមកនៅស្នាក់កុតលេខ3ហើយមិត្តប៉ុនហ្នឹងក៏ជាកូនសិស្សកុតលេខ3ដូចខ្ញុំដែរជាគ្រូ degree complementaire បង្ហាត់នៅកំពង់សាលាដល់ហើយរត់មកជួបខ្ញុំសុំភ្ជាប់ខ្សែជាមួយខ្ញុំខ្ញុំយកស្របព្រោះជាកូនសិស្សកុលលេខ3ដូចគ្នាហើយខ្ញុំដឹកនាំបង្រៀនការសួរចម្លើយការអីនោះតាពីរនាក់នេះខ្ញុំឧស្សាហ៍ដឹកនាំប៉ុនជាងគេហើយនឹងមិត្តមាសនេះជាក្មេងប៉ុន្តែគ្នាស្លាប់ទៅហើយអត់បានជួយការងារអីនៅសំ21ទេជួយការងារច្រើនដែរនៅមន្ទីរ13ដូច្នេះអ្នកទោះពិសេសខ្ញុំរុញតែឲ្យប៉ុនប្រុសខ្ញុំទាំងពីរនាក់នេះរួមគ្នាសួររហូតចាប់តាំងពីកកើតស20ណែម៉ោ13មករហូតដល់21គេបាយពីខ្ញុំឲ្យបាយប៉ុន្តែដឹកនាំសួរចម្លើយអ្នកសំខាន់មនុស្សសំខាន់គេអត់ដែលវាយមនុស្សសំខាន់ណាឲ្យដាច់ចម្លើយស្លាប់ដាច់ចម្លើយទេហើយក៏ទូរន្ធរាសួរលេងកើតដែរនេះបើតាមខ្ញុំសង្កេតហើយច្រើនសួរបានការភាគច្រើនគេសួរបានការបាទអរគុណហើយពាក់ព័ន្ធនឹងឌឿននេះដែរយើងក៏សួរចំណុចចុងក្រោយសូមលោកមើលកន្លងត្រង់ footnote អានេះយើងដាក់ឯកដាស់សម្គាល់លេខទី3ចំណុចទី3គឺ
ឯកសារ E3/1625 ដែលមានលេខ EON ជាភាសាខ្មែរ00011671និង EON ជាភាសាអង់គ្លេស00768023បាទនេះគឺជាលិខិតមួយប្រហែលជាសរសេរឡើងពី3ថ្ងៃមុនលិខិតដែលបានយើងបានទៅយកមកពិភាក្សាបាញ់នេះនេះគឺជាលិខិតរបស់ឌឿនសរសេរទៅឲ្យលោកតើលោកបានមើលលិខិតនេះហើយនៅជុំកុំអត់លោកឌឿនអរគុណលោកប្រធានខ្ញុំសូមអានលិខិតនេះដូចតទៅបងដូចជាទីស្នេហារូបខ្ញុំដែលជាប់ឃុំឃាំងមកដល់ថ្ងៃនេះរកនិយាយពំចេញតលតែសោះព្រោះជាការដាក់ទោសការធ្វើទរណកម្មគ្រប់យ៉ាងតើធ្វើលើរូបខ្ញុំត្រូវឬមិនត្រូវរូបខ្ញុំពំបានក្បត់បាក់សោះសុំសុំកុំបាត់តោះបានដូចបានតោះសុំចេញលោកស្រីមេធាវីoui monsieur le président je vous remercie លោកប្រធានខ្ញុំសូមអរគុណj'interviens à ce moment-ci ខ្ញុំអន្តរាគមន៍ឥឡូវនឹងពីព្រោះថាខ្ញុំយកឃើញថាយើងសូមឲ្យសាកសួរអានសន្និខាតសេដោយឌឿនហើយដែលគាត់បានយល់ហើយពេលដែលគេសួរចម្លើយគាត់អញ្ចឹងគឺខ្ញុំឃើញថាអត្ថបទនេះថាវាចម្លើយនេះវាទៅចាត់ទុកជាមុខខែហើយដែលថាមានធ្វើការទរណកម្មនៅពេលដែលសួរចម្លើយគាត់នោះI believe the purpose of this is to show that the torture was used. The letter specifically describes the detainee being subject to torture. I cannot again imagine how the torture convention prohibits evidence that talks about the use of torture. It cannot possibly be the case that the Convention Against Torture prevents evidence, a statement from a detainee where he is talking about being tortured. If that was the case, up is down and down is up, and the torture convention is being used for a purpose that it was not intended. So I think any evidence where the detainee is talking about being tortured is admissible. Si je peux me permettre un bref commentaire sur le principe de est-ce que si c'est pour savoir si la torture ou torture a été infligée à deux, nous avons eu suffisamment d'éléments pour arriver à ce point. Je pense que les déclarations des témoins eux-mêmes sont suffisantes et à tout le moment, la contrainte telle que nous l'avons vue, des annotations qui, elles, sont autorisées par la Chambre apporte des éléments sur ce point. Maintenant, de dire qu'on peut utiliser le contenu de déclaration une personne qui est soumise à un interrogatoire dans le cadre de traitement qui sont sous le coup de la Convention de la torture, dans la mesure où, c'est un deuxième point, il ne s'agit pas simplement de déclarations qui auraient uniquement trait à la torture, mais qui évoque également les faits pour lesquels cette personne serait détenue. On est en plein dans des documents qui sont attachés par la torture et qui correspondent parfaitement à ce que prohibe la Convention contre la torture. C'est exactement le sens de la décision que vous avez rendue hier Que je maintiens mon observation. បាទមិនអីទេចឹងយើងដាក់ឯកសារនេះនៅគឺបំណងតែមួយទីដែលថាយើងរកឯកសារភស្តុតាងដទៃទៀតមិនឃើញហើយយើងឃើញឯកសារនេះហើយយើងសួរសំណួរទូទៅវិញដូចឯកសារបញ្ហាក្នុងការកត់សម្គាល់ហ្នឹងគឺថាមានពាក្យអង្វរកសុំការអធិស្ឋាននិងអភ័យទោសឲ្យលើកលែងទោសជីវិតបានន័យថាលើកទោសទូទម្លាប់ដល់គាត់ហើយឲ្យគាត់
trong nơi tha ឲ្យ គាត់ ធ្វើ អី ក៏ ធ្វើ ដែរ ហើយ បែរ តែ រំសាយ ចេញ ពី បៈ ឬ ក៏ ឲ្យ ទៅ ជា មហា ជន ទៅ ធ្វើ ដាំ បកក បង្កើន ផល ក៏ បាន ដែរ សំណួរ សួរ ធួ ថា តើ លោក បាន ដឹង រឿង រ៉ាវ ពាក់ព័ន្ធ ជាមួយ នឹង រឿង ថា គាត់ សុំ អភ័យ ទោស សុំ ការ លើក លែង ទោស ពី គាត់ នឹង មក លោក ឬ ក៏ ទៅ គឺ ថ្នាក់ ដឹក នាំ ដែរ ឬ ទេ តើមានកើតរឿងនឹងដែរឬទេឡងមកនៅក្នុងមតិសន្តិសុខសរ 21 គឺបងកងចាប់ហៅខ្សែទៅសេសំបុតអីងកកខ្ញុំសុំបាក់ទុកឲ្យរស់ចុះគាត់ចេះវិញខ្សែគោសុំរស់នៅដើម្បីវិញខ្សែគោខ្ញុំបានរៀបការជូនពូនួនគាត់សើចគាត់អត់ឲ្យទេបន្តការងារសន្និបាតទៅលើបងចាប់តទៅទៀតដូច្នេះដោយឡែកចំពោះករណីនេះ ខ្ញុំវិញហើយដឹងជាខ្ញុំបានអានឬមិនបានអានទោះបានអានឬមិនបានអានឌឿនអត់បានចេញទេតែគេចាប់ហើយចាប់ខ្ញុំនៅចាំបានថាថ្ងៃមួយហ្នឹងប៉ុនសំអាតអនុញ្ញាតខ្ញុំយកកុយធួនទៅផ្ទាល់ដល់យកកុយធួនទៅផ្ទាល់ប៉ុនកាត់ជេចង្អុលមុខជេកុយធួនអញ្ចឹងកុយធួនធ្វើស្មៀកដើរចេញមកវិញប៉ុនក៏ឲ្យគេនាំចេញកុយធួនចេញមកវិញមក នេះរឿងសួរចម្លើយធឿនតឹងតែងបន្តិចហើយចម្លើយសារភាពរបស់គាត់នឹងយ៉ាងម៉េចទេខ្ញុំអត់ដឹងខ្ញុំភ្លេចអត់ហ่าសូមអរគុណបាទអរគុណលោកសាក់ថៃដែលបានបំភ្លឺនៅសំណួររបស់ខ្ញុំឥឡូវខ្ញុំអស់សំណួរហើយហើយលោកលោកត្រីចក្រមមានសំណួរដែរទេសូមជួយលោកចក្រមសំមកឡើងវិញ Merci, Monsieur le Président. Bonsoir, Monsieur le Témoin. J'ai un certain nombre de questions à vous poser qui sont tout d'abord des questions de suivi. J'aimerais qu'on revienne sur Nat. Est-ce que vous savez qui a décidé du transfert de Nat de la prison de S21 à l'état-major ? Quelle est la personne qui a pris cette décision? Est-ce que c'est Son Sen ou est-ce que c'est quelqu'un d'autre? អ្នកដែលនាំពាក្យសម្ដីមកនិយាយប្រាប់ខ្ញុំនឹងណាត់គឺបងសំសេនកាលនោះគាត់ហៅខ្ញុំទៅធ្វើការទាំងពីរនាក់ដល់ទៅគាត់ថាឥឡូវនេះសម 21 បុគ្គលឲ្យមកដូចឯកំណត់មិនណាត់នៅបង្ហើយការងារចាស់នឹង 3 ខែ 2-3 ខែតទៅទៀតឲ្យមកដូចសួររយឺតបន្តិចក៏យឺតចុះ មិនអីទេការងារយឺតបន្តិចក៏យឺតចុះនេះគាត់ណែនាំប៉ុណ្ណឹងដូចនេះបើយោងតាមសម្ដីបងសុនសេនជាហោហែគាត់ចុះមកជួបស21មិនមែនក្នុងនាមសេនាធិការទេគឺក្នុងនាមអង្គការបាននេះក្នុងនាមប្រហែល 370. Donc ce que vous nous dites, c'est que Sun Sen s'est exprimé au nom du bureau 870. Sun Sen,
fin du transcript parce que c'est une pièce dont on n'avait pas eu connaissance, mais j'indique qu'il y a au dossier les minutes de la réunion du comité permanent du 21 avril 1976, le document E3-235 à l'ERN en anglais 00-18-34-19, ERN en français 00-32-29-71 et on retrouve notamment ceci. Quant aux super camarades Min et Nat, ils ne sont que des cadres mobiles de l'état-major qui viennent en aide à l'état-major. Quant aux opérations de combat, ils ne maîtrisent pas les forces directement. Ce que j'aimerais savoir, c'est si par la suite, lorsque Nat était à l'état-major, vous avez eu l'occasion de le revoir, de participer à des réunions auxquelles il assistait, et est-ce qu'il a continué à superviser en tant que membre de l'état-major les activités de S21. ខ្ញុំឃើញក្រោយហើយទេឃើញនៅក្នុងសម័យដូចជាសម័យដេញដោលសំណុំរឿងលេខ001អំពីរឿងករណីមានហើយនឹងណាត់ប៉ុលពតមិនឲ្យជាប់នឹងកម្លាំងតែតាមពិតថ្ងៃដែលដកខ្ញុំនឹងណាត់ពីដើមការងារច្រើនណាស់គាត់ជាជំនួយការមជ្ឈិមផងជាប្រធានគណៈកម្មាធិការពេទ្យផងជាប្រធានគណៈកម្មាធិការ ទូរគមនាគមន៍យោធាផងបានមកជាប្រធានសំភៃមួយផងដល់ក្រោយមកខាងលើជាតដកដកដកនៅសល់តែជាជំនួយការសេនាធិការនេះដែលរឿងខ្ញុំដឹងពេលនោះហើយការដែលផ្ទេឲ្យខ្ញុំឡើងធ្វើប្រធានហើយដកណាត់ចេញនេះសុនសេននិយាយតែប៉ុណ្ណឹងឯចំណែកឯកសារដែលលោកចៅក្រុមសុនមិញខ្ញុំឃើញក្រោមមកទេគឺប៉មិនទុកចិត្តតាមដានណាត់ខ្ញុំហើយ Ce n'était pas exactement la question que je vous posais. La question était de savoir si, est-ce que par la suite, quand Nat a travaillé à l'état-major, il a continué à contrôler les activités de S21. Ou bien est-ce qu'il a continué à être impliqué dans le fonctionnement de S21? Ou bien est-ce que c'était uniquement Song Sen, votre contact à l'état-major et personne d'autre? សុនសេនទេដែលគ្រប់គ្រងលើសម21នោះឬក៏មានអ្នកណាផ្សេងទៀតអរគុណលោកចៅក្រមណាត់មានមឡូបញ្ជាខ្ញុំមានមឡូបញ្ជាខ្ញុំក្រោយពេលដែលគាត់ដកចេញទៅហើយហើយក្នុងរយៈកាលដែលគាត់ត្រូវបង្ហើយការងារចាស់ខ្ញុំរៀបការជូនសុនសេនតាមមិត្តថ្ងៃក្រោយស្ដីឲ្យទៅតាណែ Donc pour que les choses soient parfaitement claires, dans votre souvenir, quand est-ce que Nat a totalement cessé toute activité en lien avec S21. Donc, juin 1976. ខែមិថុនាឆ្នាំ 1976
Est-ce que vous savez si Nat, à un moment, a été transféré au ministère des Affaires étrangères? អរគុណយូរក្រោយមកទើបបានណាត់ត្រូវដកចេញពីសេនាធិការបញ្ចូលទៅខាងក្រសួងការបរទេសគឺមុនខ្ញុំទៅរៀនជាមួយនឹងប៉ុលពតប្រហែលខែប៉ុណ្ណោះ Sống tốt trong thái, sống cái tầm răng nhạc bỏ bản tích. Muốn khiêm riêng mình cao ý thế. Muốn khiêm tự riêng chỉ mùi nát, chỉ mùi khí nền nông. Est-ce que vous faites référence à une séance de formation avec Pol Pot ou avec Nat? Ou une séance de formation avec Pol Pot à laquelle Nat participe? Lok chong som dai tha mien vyak rian sot dai bong rian doy Pol Pot nung hoy khnong nung Nat chou ruom dai mchang men te Okun lok chak kram som bncheak vyak saksa ni Pol Pot dak nom Nhóm có chỉ con sắc, mật hô có chỉ con sắc, mật huy có chỉ con sắc, nạt có chỉ con sắc, bong hốc có chỉ con sắc. Et est-ce que la date de cette réunion est le mois d'octobre 1978? Bien, vous nous avez dit, donc vous vous souveniez que Nat avait été transféré au ministère des Affaires étrangères. Est-ce que ce transfert était une mesure de disgrâce? Et est-ce qu'il était fréquent que des personnes en état de disgrâce soient envoyées au ministère des Affaires étrangères? Et pourquoi le ministère des Affaires étrangères? អរគុណលោកចៅក្រមការដកកម្មាភិបាលពីក្នុងដំណែងឲ្យបញ្ជូនទៅក្រសួងការបរទេសជាវិធានការមួយដំបូងហើយដែលគេចាប់អារម្មណ៍លើបុគ្គលនោះមិនឲ្យជាប់នឹងកម្លាំង បង្ហុកក៏គេបញ្ជូនទៅ នានក៏គេបញ្ជូនទៅ កាយកំហួតក៏គេបញ្ជូនទៅ ក្រសួងការបរទេស មុនគេចាប់ Et est-ce que vous vous souvenez quand Nat a été arrêté? Quand est-ce qu'il a été arrêté? Alors, nous avons au dossier... Les aveux de Nat, Imlon, alias Nat, c'est le document E3-17-10. Et ces aveux datent de la toute fin de décembre 1978. Est-ce que vous vous souvenez à qui vous faisiez rapport des aveux? Est-ce que vous vous souvenez d'abord des aveux de Nat? Et à qui avez-vous fait rapport des aveux de Nat? អរគុណសេចក្តីសារភាពរបស់នាតខ្ញុំជូនទៅពូនួនកាលនោះដែលចាប់ទៅជាមួយគ្នានោះមាននាតមានបង្ហុក
Et où était détenu Nat? Nat devait connaître encore un certain nombre de personnes. Où a-t-il été détenu? គាត់ស្គាល់អ្នកធ្វើការនៅសរមភៃមួយហើយអញ្ចឹងថាគាត់គេឃុំគាត់នៅកន្លែងណាដែរអរគុណកាលនោះកន្លែងសួរចម្លើយដាក់នៅក្នុងវិទ្យាល័យភ្នាយ៉ាតអ្នកដែលស្គាល់ណាត់មានមិត្តហោមិនអីជាពិសេសជាពិសេសមិត្តហោក៏ប៉ុន្តែអត់មាននរណាហ៊ានអន្តរាគមន៍ទេដោះលែងទេ Vous nous avez dit que vous aviez fait rapport à Munchéa. Il se trouve que Nat était détenu très peu de temps avant l'arrivée des Vietnamiens. Est-ce qu'il y a eu un ordre d'exécuter Nat et qui a donné cette ordre? เรื่องกำติกนาดโดยมันมีไอ้ពិសេសกำติกตามธรรมดามันปัญญาตกเอาอยู่ដើម្បីចម្លើយអីទេអត់អត់មានបញ្ជាឲ្យទុកឲ្យយូរដើម្បីចម្លើយឲ្យគ្រប់គ្រាន់ទេអត់ទេចាប់យកចាញ់កាលនោះបើតាមខ្ញុំចាំយកចាញ់ទៅ 3 នាក់មាននាតមានបង្ហុកមានបងវូនទៅទាំង 3 នាក់ហើយមានយកទៅដល់ជើងឯកទេប្រហែលជានៅក្នុងព្រីកម្ពូតក្បែរផ្លូវ 163 ហើយនៅផ្លូវមកកតុង Je crois que vous avez déjà parlé de cet endroit. លោកថាលោកបានយើងពីកន្លែងនឹងរួចហើយលោកថានៅកន្លែងនឹងមានតំបៀងមួយជាកន្លែងដែលគេសម្លាប់អ្នកទោសសំខាន់ដែលអញ្ចឹងមែនទេកន្លែងនឹងឯងគឺកន្លែងដែលមានព្រៃកម្ពុជាតូចតូចហើយមានតំបៀងមួយនៅខាងជើងផ្លូវ Donc quand vous avez pris la tête de S21, vous avez cumulé les fonctions de directeur de S21 et de secrétaire du comité S21. Est-ce que ប្រធានគណៈស.21ផងតើអញ្ចឹងមែនទេអរគុណលោកចៅក្រមខ្ញុំត្រូវបានតែងតាំងពាក់កណ្ដាលខែ3 1976ដល់កាលណាតែងតាំងយ៉ាងហើយដកណាត់ចាញ់ខ្ញុំទៅជាលេខាបកលេខាគណៈកម្មាធិការបកមន្ទីរស.21 Donc vous étiez secrétaire du comité S21, vous aviez un secrétaire adjoint qui était hors, et vous aviez un membre qui était Hoi-Srei. Ces deux membres, ces deux, le Hor et Hoi, faisaient tous les deux partie de la division 703. Est-ce que c'est exact? Que quoi tu es, ma chèque gong pour m'en parler, que pute de chinois, knom chili car, t'as mis aïe d'eau, hai hui nung ho, sot de mau pi, gong pour m'en parler, bay, y anu li car, hắn kia sa ma chèque. Est-ce que Houille
dont on sait qu'il a été à la tête de Pressar, est-ce qu'à un moment, il a été en charge de la prison de Tak Mau ? អរគុណគុកព្រីសរនៅក្នុងដីរបស់ស.21ស្រែយើងខ្ញុំមិនដែលបានប្រើគុកព្រីសរនេះទេយើងខ្ញុំនៅចាំច្បាស់ថា កាលពីសម័យដេញដោលរបស់យើងខ្ញុំលោកចៅក្រមមានប្រសាសន៍ថាយើងខ្ញុំមិនយកគុកព្រីសរប្រើមកពីបកមិនចង់ឲ្យឃើញថាបកកុម្មុយនីសកម្ពុជាមានគុកច្បាប់នេះជាប្រសាសន៍របស់លោកចៅក្រមផ្ទាល់នេះខ្ញុំសូមដូច្នេះគុកព្រីសរយើងខ្ញុំអត់ប្រើទេទុកចោល Je vous demande d'écouter les questions que je vous pose. Je ne vous ai pas parlé de la prison de Pressar. Je vous ai demandé si, à un moment, au début de ses activités, avait été responsable de la prison du site d'exécution de Tak Mau. Je parle de Tak Mau. ខ្ញុំនិយាយអំពីតាខ្មៅខ្ញុំអត់និយាយពីព្រៃសរទេគឺទីតាំងសម្រាប់មនុស្សតាខ្មៅខ្ញុំដឹងហើយថាគាត់ប្រធានព្រៃសរហ្នឹងគឺកន្លែងហ្នឹងជាមន្ទីរអប់រំកែប្រែប៉ុន្តែខ្ញុំសួរលោកហ្នឹងគឺពាក់ព័ន្ធនឹងគុកតាខ្មៅអរគុណលោកចៅក្រមចំពោះករណីយកិច្ចរបស់ហ៊ុយហើយនឹងហោមុនខែ3ខ្ញុំក្តាប់គេមិនជាប់ទេប៉ុន្តែនៅពេលដែលមកដល់ដៃខ្ញុំមិត្តហ៊ុយគឺកាន់កាប់ការធ្វើស្រែការអប់រំសាជាថ្មីនៅព្រីសរនៅកន្លែងព្រីសរឯចំណែកហោភ្នំពេញផងហើយនឹងជើងឯកផងHuy a été arrêté et exécuté. Huy très bien, chap clown hay sam lap chaul. N'a ni été arrêté. Ko ban ta. Ni été exécuté. Ho nong mon trai ban chap clown rue ko. Expliquer que or, ancien membre de la division 703. Chang hait ai ban chi échappé. Ho da chi samachak kong pul 703 nang a mon trai. Qu'est-ce qui décidait? Ban bos samat. Si tel membre de la division 703 devait être purgé. Ta neak na che neak samrach tha សមាជិកឬក៏កម្មាភិបាលកងពល703ជាច្រើននេះត្រូវបោះសម្អាតចោលនោះនៅស21ហ៊ុយត្រូវបានកំទេចតែហោអត់ត្រូវបានកំទេចទេយើងខ្ញុំមិនមែនចេះតែកំទេចឲ្យតែឃើញមនុស្សមកពី703ទេហោគេទទួលខុសត្រូវច្បាស់លាស់លើការងារគេចំពោះមុខបាក់Donc, il y avait quelqu'un qui décidait quels étaient les bons éléments et les mauvais éléments au sein de la division 703. Ma question est, qui décidait qui était un bon ou un mauvais élément? Il y a eu beaucoup de personnel de SMAT1 qui faisait partie de la division 703. អរគុណយកឲ្យអ្នកណាសម្រេចថាអ្នកណាល្អអ្នកណាអាក្រក់គឺចលនាវាសម្រេចអូហូគេទទួលខុសត្រូវការងារគេខ្ជាប់ល្អណាស់ឯចំណែកហ៊ុយអត់ទេគាត់លេះឡាស់បន្តិចមានធ្វើកំហុសច្រើនក
ខ្ញុំសូមអរគុណដល់ព្រះអង្គដែលបានជួយខ្ញុំឲ្យបានកំហុសដែលខ្លាំងបំផុតហើយចុងក្រោយបំផុតគឺបណ្ដោយឲ្យអ្នកកាន់តេអូរបស់គាត់រត់ចេញពីអង្គភាពមិនដឹងយ៉ាងទាំងណាយើងខ្ញុំរត់អត់ឃើញទេ J'aimerais maintenant poser quelques questions concernant Pang. Est-ce que vous pouvez nous dire quand vous avez rencontré Pang pour la première Pang fois? Depuis quand vous connaissiez? Pang. ตั้งปีเปิลมวยได้ป้องได้นัดนมป้องเตปังหายกันไหลซ้อมมาเพิ่งมวยการน้องยิงย่อมถวยการนื้ออักเกะในโยกัดฐานนกบาลเจียดเป็นลูกปังจนตื่นนัดนมตื่นดอกไม้ปอดปอดสมโตสันเซนกันยี่ท่าอาพึมจน เปิลนูอาพึมพวกกรรมาภิบาลมาไปหันน้อยไปฉลายสารเพียบพวกนานนั้นเกิดเสียชั่วเนี่ยฉลายหนักนู่นเราเลยบอกสันเซนตำนานเรื่องนั้นยมันยีคุ้มเพยบันดาท่าสันเซนก็ท่าอัดไอเต้มันป้องมันหล่อโดยฉะนั้นคำสกอลป้องตั้งไปเปิลนูมา Je ne comprends pas très bien ce que vous me dites. Vous me dites que vous avez eu peur parce que Son Sen vous a dit qu'on allait arrêter les cadres de Hanoï. Que viennent faire les cadres de Hanoï? Et pourquoi vous avez eu peur? กรรมาภิบาลฮานอยได้ยิงจับให้สารเพียบนั้นเตเซดักในเลือกระดาเขียนชี้จำห่ออะกรรมาภิบาลฮานอยชั่วเพิ่มนั้นการน้อยใช้ดักบังยมไปหยอบ ដល់អញ្ចឹងបងសំសែនយកមកនិយាយថាណែអាភឹមវាមានឆ្លៃដាក់មិនញឹមខ្ញុំភ័យដែលខ្ញុំភ័យនេះព្រោះសេចក្តីសារភាពរបស់ខ្មាំងមិនត្រូវឲ្យអ្នកផ្សេងទៀតឃើញ Quand vous avez vu l'importance du rôle de Pang, puisque ce que je comprends, ce que vous nous dites, c'est que Pang avait un rôle important puisqu'il pouvait consulter les aveux. Quand vous avez vu l'importance du rôle de Pang, est-ce que vous avez pensé que Pang faisait partie du Santébal? ក្រោយមកបានខ្ញុំដឹងថាប៉ងមិនមែនមនុស្សធម្មតាទេជាសមាជិក ជាសមាជិកជំនួយការមជ្ឈិមបុគ្គលទី 1 ដូច្នេះ ខ្ញុំក៏ចាប់ផ្ដើមគោរពគេព្រោះគេជាអ្នកនាំសម្ដីរបស់ប៉ុលពតចូលមកសម 21
Donc, Pang était un lien entre S21 et Pol Pot ou le centre. Est-ce que vous connaissiez, est-ce que vous avez entendu parler d'un bureau qui s'appelait S71? Et si oui, qu'est-ce que vous savez à propos de S71? ជាប្រធានកងការពារមន្ទីរប៉ុលពតជាមួយដល់ក្នុងសវនាការនេះបានខ្ញុំឃើញបញ្ជីមួយរបស់ស.21គេដាក់ប៉ង់ប្រធានក្រសួងស.71 Ce que j'aimerais, je sais que c'est pas peut-être difficile, c'est que vous fassiez une distinction entre ce que vous saviez à l'époque, c'est ce que vous avez su après. À l'époque, est-ce que vous saviez que Pang était à la tête d'un bureau appelé S-71? នៅពេលនោះខ្ញុំដឹងថាប៉ងជាអ្នកនាំពាក្យរបស់ប៉ុលពតជាប្រធានកងការពារបស់ប៉ុលពត Est-ce que vous avez vu Pang procéder à des arrestations ou conduire des personnes arrêtées à ឬក៏នាំមនុស្សដែលគេចាប់ខ្លួនបានមកស.21ទេ អគុណលោកប្រធាន ប៉ង់នាំមនុស្សមកឲ្យខ្ញុំចាប់ មាន មនុស្សដែលខ្ញុំនៅចាំបំផុត Est-ce que Pang a amené à S21 un certain nombre de personnes qui travaillaient au ministère des Affaires étrangères? ខ្ញុំចាំមិនច្បាស់ទេ Alors je précise que nous avons entendu ici à cette audience នៅក្នុងសាវនាការយើងនេះយើងបានស្ដាប់ចម្លើយរបស់សាឡុតបានគឺនៅថ្ងៃទី24ខែមេសាឆ្នាំ2012នៅម៉ោង10:04នាទីគឺឯកសារ617ដែលមួយស្លាហ៦៧ចុចមួយគាត់បានបញ្ជាក់ថាក្នុងចំណោមមនុស្សដែលមកយកបុគ្គលិកក្រសួងការបរទេសទៅនោះគឺមានឈ្មោះប៉ង់ Est-ce que vous savez si Pang avait d'autres attributions et notamment s'il s'occupait de លោកចៅក្រុមចង់សួរថាតើប៉ងមានការតាក់ទងជាមួយអ្នកណា Ce que je voulais savoir si vous saviez
si Pong avait d'autres activités, et notamment des activités en lien avec le centre de Bantrabek, ou avec le centre de Shrank Chamres, ou avec d'autres organes pouvant dépendre du centre. អរគុណប៉ងនិយាយប្រាប់ខ្ញុំនៅការដែលគាត់ចុះឡើងមកខាងបឹងតបែកផងទៅខាងច្រាំងចម្រេះផងទៅខាងអេណៃនៃនោះមែនគាត់រវល់ការងារជាប់ជុលជ្រឹងជ្រឹងទៅដល់ Est-ce qu'une des activités de Pang consistait à réceptionner les Cambodgiens qui vivaient à l'étranger et qui revenaient au Cambodge? Est-ce que Pang a amené certains Cambodgiens de retour au Cambodge directement à S21? Vous avez indiqué, et ça a été une question ici à cette audience, vous avez indiqué avoir eu des conversations avec Pang. Ce que j'aimerais savoir, si vous avez eu des conversations avant que Pang soit arrêté et détenu à S21, ou si vous avez eu des conversations seulement après son arrestation. ខ្ញុំមានការតាក់ទងសួរដេញដោលប៉ងញឹកណាស់ព្រោះគេនាំពាក្យសម្ដីពីខាងលើមកសម21នាំអ្នកផ្សេងទៀតមកឲ្យសម21ចាប់ឬក៏នាំអ្នកទោះពីក្រៅមកឲ្យសម21ឯចំណែករឿងរ៉ាវដែលខ្ញុំបានសន្ទនាជាមួយប៉ងគឺមុនពេលដែលប៉ងត្រូវចាប់ខ្លួន ក្រោយពេលចាប់ខ្លួនប៉ងខ្ញុំអត់បានទៅជិតប៉ងទេនឹងជម្រាបត្រង់ខ្ញុំអត់បានទៅជិតប៉ងទេ Bien, après l'arrestation de Pang, il y a une autre personne en qui est question qui s'appelle Lin. Est-ce que Lin est Kan Lin alias Ken ou est-ce que c'est quelqu'un d'autre? Kan Ken, nhà nước chiêm mà nước tây mui thế men thế. Ok, còn phần tập thì bằng máu miền mật lìn á, hay cần kên không phải vậy, phần đó kên hạ được gọi kên cứ mật lìn. À tê lín ắt miến trăng chắp cày păng tê bên tóp bị păng mà tê ắt tê nẹp bọ prai nâng khó hai cơm lín ắt miến trăng chắp tê
ឥឡូវនេះខ្ញុំសូមនិយាយតទៅទៀតពីរឿងមិតលីនមិតលីននេះមានកងពល1គឺកងពល108អាកងពល108នេះការពារមន្ត្រីមជ្ឈិមទាំងមូលអាយចំណែកប៉ងវានៅពីលើលីនលីននឹងនៅពីលើខាំមីមានមួយទៀតឈ្មោះខាំមីគ្នាគេ3នាក់នឹងPour que tout soit bien clair. Madame Bayer, je vais remplacer Pong. Néana, moi je me nomme Pong. Okun. Que l'in hai kain ni, je ne je me nomme Pong. Quand est-ce que l'in a été arrêté?ហើយចុះគឺស៊ីឡារ៉ុមផ្លាស៊ីលីនត្រូវបានចាប់ខ្លួននៅពេលណាបើគាត់ចំនួនប៉ងក្រោយមកគាត់ប្រកាសជាត្រូវបានចាប់ខ្លួនដែរហើយអញ្ចឹងគាត់លីននឹងត្រូវបានចាប់ខ្លួននៅពេលណាលីននេះអត់មានចាប់ខ្លួនទេខ្ញុំជួបលីននៅឆ្នាំ1980ផ្លាយ85Et alors, de qui parliez-vous quand vous dites qu'il avait été arrêté avant Pong? De qui parliez-vous? De nommer Kim? Quand l'on n'y est pas, puis Kim, puis Kain, d'ailleurs, moi. Vous avez dit tout à l'heure que quelqu'un que je pensais être Lin avait été arrêté avant Pong. De qui parliez-vous? De qui parliez-vous? អ្នកដែលកម្មាភិបាលហាណូយដែលចាប់មុនប៉ងនឹងឈ្មោះភីមភឹមភឹមដែលឆ្លើយពីរឿងបងដែលឆ្លើយពីរឿងបងញឹមចូលក្នុងបពុះក្បត់ justeEst-ce que Pomme avait un lien avec Yang Sari? Ta Pomme ni mien chop sach nyet ay rư ko mien tamneak tamnong ay chmuoy Yang Sari te? Okun pang teak tong chmuoy nang Yang Sari kamrat na khom ot dang te. Ko pontae tuong neti bos pang thom ka dai chol kruk kalai.បាទបណ្ដឹងសន្តិសុខបាទបាទហើយសមនការនៅថ្ងៃនេះដល់ពេលជប់សម្រាប់ហើយអំពីប្រកាសផ្អាកកិច្ចការកិច្ចដំណើរការសមនការសម្រាប់ថ្ងៃនេះត្រឹមនេះសមនការលើកតម្កល់ធ្វើនៅថ្ងៃស្អែកថ្ងៃពុធទី15ខែមិថុនាឆ្នាំ2016ចាប់ផ្ដើមពីម៉ោង9ព្រឹកហើយសមនការនៅថ្ងៃស្អែកអង្គជំនះនឹងធ្វើសមនការបន្តស្ដាប់តក្កកម្មសាក់សីកាំងកេអ៊ីវហើយដូចសូមវិគីជ្រាបនឹងអញ្ជើញចូលរួមតាមពេលវេលាបានកំណត់នេះអង្គជំនះអរគុណលោកកាំងកេអ៊ីវហើយដូចសមការស្ដាប់សក្ខីកម្មរបស់លោកក្នុងឋានៈជាសាស្ត្រីនៅមិនទាន់ចប់នៅឡើយទេអង្គជំរះក៏អញ្ជើញលោកឲ្យមកបន្តផ្ដល់សក្ខីកម្មនៅថ្ងៃស្អែកទៀតហើយប្រកបឲ្យអន្តរាគមន៍ទីឃុំឃាំងនាំខ្លួនជនជាប់ចោទទាំង2រូបនិងសាស្ត្រីទៅកាន់មន្ទីរឃុំឃាំងនៃអបតកវិញ្ចុះនៅប្រកបឲ្យក្នុងនាំខ្លួនពួកគាត់ត្រឡប់ចូលរួមសកម្មភាពនៅថ្ងៃស្អែកឲ្យបានមុនមក9ព្រឹកហើយដល់ឡែកលោកកាំងកេអ៊ីវឲ្យដូចប្រកបឲ្យនាំខ្លួនគាត់មកកាន់កន្លែងផ្ដល់សក្ខីកម្មក្នុងបន្ទប់សកម្មភាពនេះនៅលាម៉ោង9គត់សម្រាប់ចុះ